ពោលស so we'll ារសាស្ត្ររបស់ប្រស្រ័យពរសាសនាបងប្អូនយុវជនណាស់សូមមកជួបជាមួយនឹងខ្ញុំកាលណាអាត្មាភិបនៅក្នុងការធ្វើបតបញ្ជានឹងពីមេរៀនការប្រសាខ្មែរកាលណាមេរៀនការប្រសាខ្មែរបតប atschavot ណាបតប atschavot គឺជាបតបុរាណមួយណាដែលពេញនិយមផងដែរ ដើម្បីយល់ដឹងអំពីកម្មណាមបតបាជាវរហើយអាចតែងនិពន្ធបានក៏ដូចជាយល់ដែលអាចនិយាយបានថាឈ្មោះថាយល់ដឹងនៅក្នុងកម្មណាមបតបាជាវរនេះយើងត្រូវដឹងអំពីលក្ខណៈគ្រឿងសម្គាល់របស់កម្មណាមនេះសិនកំណាទីទី1គឺយើងត្រូវដឹងអំពីប្រភពទី2អំពីរង្វាស់កាមទី3ចំណាប់ជួនឬក៏ចំណាប់ចងជួនឬក៏ការចាប់ចងជួនហើយចំណុចទី4គឺចំណុចខលគឺអំពីគំនូសតាងណាត្រូវយល់អំពីគំនូសតាង ចំនិតងោដឹងអំពីចង្វាក់ណាចំនិតណាចរដឹងអំពីបរិយាកាសហើយចំនិតឈរអំពីរបៀបសੌតនេះគឺឈ្មោះថាយើងបានដឹងអំពីកំណាបបត់អឺបត់ប atschawat ហើយហើយយើងហាត់តែនី pon ទៅគិតពីអត្តន័យអត្តរੂះខ្លឹមសារសពភណ្ឌពិភពអីចឹងទៅគឺឈ្មោះថាយើងបានយល់អំពីកំណាបបត់ប atschawat ដោយល្អប្រពៃអឺយើងមើលចំនិតកអំពីប្រភពឬក៏កំណើតណា ប្រពភឬកំណាតបតប៉ាសាវតជាកំណាប់បតមូលដ្ឋានមួយនៅក្នុងចំណោមបតមូលដ្ឋានឬក៏បតមេកាទាំង13កំណាប់មានបតមេ4ហើយបតបតមេ4តែកើតមុនគេតាំងពីសម័យនគរភ្នំឬសម័យហ្វូណនហើយបតប៉ាសាវតនេះគឺកើតនៅក្នុងសម័យចេនឡាគឺសតវត្សទី6បើយើងគិតនៅក្នុងសម័យចេនឡាគឺពីសតវត្សទី6 អណាបិសតវតី6ឆ្នាំ500ជាងនឹងមកដល់កាលមកដល់ឆ្នាំ802គឺឲជាសម័យចេនឡាកាលសម័យចេនឡា។អឺកំណាបបតប៉ັດស្យាវ័តនេះបើយើងព្រៀបជាមួយនឹងកំណាបដទៃទៀតកំណាបបុរាណដទៃទៀតដូចជាកំណាបបាត់ពំនូលបន្ទូលកាប្រជុំលីលាកំណាបបតប៉ັດស្យាវ័តនៅដល់ត្រូវបានគេប្រើប្រាស់ពិសេសតកតងទៅនឹងផ្នែកសាសនាជាដើម។ ហើយបើយើងគិតមកបែបទៀតបាទសាវតពាក្យថាបាទសាវតនេះគឺជាឈ្មោះនៅឆាន់មួយនៅក្នុងភាសាបាលីគេហៅថាឆាន់តលក្ខណៈវិធីការតែងនៅក្នុងភាសាបាលីគឺមាន8 8ហ្នឹងគឺមានក្នុងមួយគៀថាមាន8 8 4ដងណា32ហ្នឹងគឺមានក្នុងមួយគៀថាបាលីហ្នឹងមាន32មាន32บาทហ្នឹងអើឲ្យឈ្មោះថាមួយឆាន់តលក្ខណៈហ្នឹង ចំណែកចំណុចខគឺរង្វាស់កាកណារង្វាស់កាពាក្យថារង្វាស់កាគ្រប់កំណាបទាំងអស់គឺន័យអំពីកាបញ្ញាពីររង្វាស់កាគឺន័យអំពីលបាសអំពីឃ្លាអំពីព្យាងនៅក្នុងកំណាបបាត់ប៉ាតសាវតគឺមួយលបាសមាន4ឃ្លាកណាមួយលបាសឬក៏មួយវគ្គមួយវគ្គមាន4ឃ្លាមានណាមួយវគ្គមាន4ឃ្លា ហើយមួយឃ្លាមាន8ផ្ជាងនេះនិយាយអំពីរង្វាស់ការឬកាកមេតអញ្ចឹងនៅក្នុងកំណាបបត្យាវាត់គឺមួយរបាស់មាន4ឃ្លាក្នុងមួយឃ្លាមាន8 8ផ្ជាង8 4ដង30កណា32ហើយចំណាយចំណ័យកគឺចំណាប់ជួនចំណាប់ជួនគឺគ្រប់កំណាបទាំងអស់តែងតែមានជួនក្នុងវែក នឹងជួនឆ្លងវែកឬក៏ជួនក្នុងរបាស់ឲ្យនឹងជួនឆ្លងរបាស់អឺជួនក្នុងនេះជួនកោមួយគឺជួនក្នុងវែកផ្ជាង8ក្លា1ណាផ្ជាង8ក្លា1ជួននៅផ្ជាង4ណាជួននៅផ្ជាង4ក្លាជួននៅផ្ជាង4ណានេះផ្ជាងផ្ជាង4ក្លា2សូមបន្ថែមដល់នឹងតិចក្លា2បាទណា ជាង8ឃ្លា1ជួនផ្ជាង4ឃ្លា2ផ្ជាង8ឃ្លាទី2ជួននៅផ្ជាងទី8ឃ្លាទី3ហើយជួននៅផ្ជាងទី4ឃ្លាទី4ក្នុងវគ្គទី1នេះគ <respuesta> <fruitcake> sort of uh, anyway, anyway, so uh, ឺជួនក្នុងក្នុងវគ្គអឺអាចនឹងយើងរសៃអសចឹងអាចយ៉ាងចំបុកចបល់បន្តិចអឺអាចនឹងស្ដាប់អត់តាន់បើតើយើងចាំមួយយើងមកមើលតំកំនូតាំងយើងនឹងយល់បន្ថែមកូពីណាកូពីគឺជួនឆ្លងវគ្គឬក៏ជួនឆ្លងលបា ខ្ជាងទី8ឃ្លា4ក្នុងវគ្គទី1ជួនខ្ជាង8ឃ្លា1ណាឃ្លា1ជួនខ្ជាង4ឃ្លាទី2ក្នុងវគ្គទី2នេះជួនឆ្លងវគ្គណាខ្ជាង8ឃ្លា4ក្នុងវគ្គទី1ហ្នឹងវគ្គទី1ជួនក្នុងខ្ជាងទី8ឃ្លាទី1ក្នុងជួននៅខ្ជាងទី4ឃ្លាទី2ក្នុងវគ្គទី2ណា នេះគឺជាចំណាប់ចងជួនឬក៏ចំណាប់ជួនក្នុងវគ្គក្នុងឆ្លងវគ្គដើម្បីឲ្យកាន់តែម្ចាស់បងប្អូនកាន់តែយល់ច្បាស់តើយើងមកមើលកំនូសតាងតែម្ដងការមើលកំនូសតាងនេះសំខាន់ឲ្យធ្វើយើងអាចងាយយល់នេះនេះអឺ1 clear 2 clear 3 clear 4 clear មួយរបាស់ឬក៏មួយវគ្គមួយរបាស់ឬក៏មួយវគ្គមានន័យថាបញ្ចប់ដល់ခန်းមួយ clear ទី1 clear ទី2 clear ទី3 clear ទី4ក្នុងវគ្គទី2 ឥឡូវយើងមើលចំណាប់ជួននេះនេះផ្ជាងទី8ណាផ្ជាងទី8នៃឃ្លាទី1ជួននៅផ្ជាងទី4នៃឃ្លាទី2ណានេះឃ្លាជៀង8ឃ្លា1ជួននៅផ្ជាង4ឃ្លា2នេះផ្ជាង4ឃ្លា2ណា8 4ណា ជាងទី8ឃ្លាទី2នេះជួនជាមួយនៅជាងទី8ឃ្លាទី3នេះជាងទី8ឃ្លាទី2ជួនជាមួយនៅជាងទី8ឃ្លាទី3ហើយជួនជាមួយនៅជាងទី4ឃ្លាទី4ក្នុងវគ្គទី1នេះនេះគឺក្នុងវគ្គប៉ុណ្ណឹងនេះជួនក្នុងវគ្គជាង8ឃ្លា1ជួននៅជាង4ឃ្លា2 ផ្ជាង8ក្លៀ2ជួនជាមួយនឹងផ្ជាង8ក្លៀ3ជួននឹងផ្ជាងទី4ក្លៀទី4ក្នុងវគ្គទី1ជួនឆ្លងឆ្លងវគ្គឆ្លងលបាសផ្ជាងទី8ក្លៀទី4ក្នុងវគ្គទី1ជួនជាមួយនឹងផ្ជាងទី8នៃក្លៀទី1ជួននឹងផ្ជាងទី4នៃក្លៀទី2ក្នុងវគ្គទី2នេះនេះជួនឆ្លងឆ្លងវគ្គឬឆ្លងលបាស នៃផ្ជាងទី8នៃឃ្លាទី4ក្នុងវគ្គទី1ជួនជាមួយនឹងផ្ជាងទី8នៃឃ្លាទី2សំរាប់អស្ចារ្យជួននឹងផ្ជាងទី8នៃឃ្លាទី1ជួននឹងផ្ជាងទី4នៃវគ្គទី2នេះ8 4នេះគឺតម្រង់នៃកំណាព្យបតាគ្នាមកគឺបតាតែទៀតគឺដូចតែដូចតែ វគ្គទី1ដែលត្រូវជួនជាមួយនឹងវគ្គទី2ដូចនោះដែរនេះគឺកំណាប់កាលបើយើងយល់ដឹងអំពីបែបបដរងរបស់ការចំណាប់ចងជួនហើយយល់ក្នុងរឿងប៉ុណ្ណឹងយើងអាចតែងកំណាប់បានហើយបន្ទាប់មកបានយើងគិតពីអត្តន័យនៅពេលដែលយើងតែងគិតអត្តន័យដែលថាយើងតែងអំពីអីហើយឲ្យអ្នកដែលស្ដាប់អ្នក A ហ្នឹងគឺយល់អំពីអ្វីដែលយើងចង់បង្ហាញពួកគេនោះគឺជាការស្រាច់សូមមើលម្ដងទៀត ផ្ជាងទី8នៃក្លៀទី1ជួនជាមួយនឹងផ្ជាងទី4នៃក្លៀទី2ផ្ជាងទី8នៃក្លៀទី2ជួនជាមួយនឹងផ្ជាងទី8នៃក្លៀទី3ជួនជាមួយនឹងផ្ជាងទី4នៃក្លៀទី4ក្នុងវគ្គទី1ជួនឆ្លងវគ្គផ្ជាងទី8នៃក្លៀទី1អសមកាស្រ័យផ្ជាងទី8នៃក្លៀទី4ក្នុងវគ្គទី1ជួនជាមួយនឹងផ្ជាងទី8នៃក្លៀទី1ជួននឹងផ្ជាងទី4នៃក្លៀទី2ក្នុងវគ្គទី2នេះគឺជាកាស្រ័យ ចំណុចងោអំពីចង្វាក់ចង្វាក់នៅក្នុងកម្មណាបគឺនិយាយអំពីការអានទម្លាក់សំឡេងឬក៏សង្កត់សំឡេងគឺក្នុងបទបាស្យាវគឺយើងអានទម្លាក់សំឡេងជា2 4 6គ្រប់ឃ្លាទាំងអស់ឧទាហរណ៍ថាធដែលព្រះពុទ្ធបានសំដែងប្រាប់នេះសំដែងប្រាប់ចឹងទៅជាហេតុផលច្បាប់កម្មៈនេះចឹងយើងអានសង្កត់សំឡេងនេះជា2 4 6 2 4 6ចឹងទៅនេះគឺរបៀបនៃការអាននៅក្នុងចង្វាក់នៃការអានចឹងទៅណែហើយចំណុចចគឺបរិយាកាសបរិយាកាសនៃការប្រារプラះកំណាពបតបាស្យាវតគឺប្រើបានច្រើនរឿងដែរប្រើបានអំពីបង្ហាញអំពីຕົកលម្បាការគំសពតូរគូតការណារិះប្រត់ប្រាស់ឬក៏ការចងកំហឹងអីចឹងទៅគឺប្រើបានច្រើនប្រភេទ តើត ոն ការអប់រំអប់អីហ្នឹងក៏បានដែរឬជាតតងទៅនឹងខ្លឹមសារធរអាយចឹងទៅហើយចំណុចឆគឺរបៀបសោតនៅក្នុងកម្មនាបតប៉ាតសាវកការសោតឬកាស្មោតវាមាន២បែបការសោតគឺសំដៅដល់ការមិនប្រប្រាស់សម្លេងอื่นបង្អោសម្លេងវែងវែងមិនធ្វើឲ្យអ្នកស្ដាប់ក្ដោក្ដួលច្រើនជារបៀបសាមញ្ញធម្មតាធម្មតាហ្នឹងឲ្យឈ្មោះថាការរបៀបសោត ចំណែកប័តប៉ាតសាវាត់គឺប្រើប្រាស់របៀបស្មូតច្រើនជាជាងរបៀបសោតពីព្រោះនៅក្នុងកម្មណារប័តប៉ាតសាវាត់គឺស្មូតមាន3បែបគឺបែបប៉ារ៉ាប៉េសោតបែបសំរាយបែបស្ាងស័កសក្ដិសម្រាប់បែបប៉ារ៉ាប៉េសោតគឺប្រសងពត់បោះសតអាចបានដឹងហើយចំណែករបៀបស្មូតបែបសំរាយឬបែបស្ាងសក្ដិអាចថាមិនសូវបានដឹង ដូច្នេះប្រការតាមចាស់បងប្អូនលិបជនអាចសិក្សាស្វែងជ្រាវបន្ថែមនៅក្នុង YouTube ក៏មាននៅក្នុងការបង្ហាញអំពីនរទីកំណាមនៅស្មូតខ្មែរដែលផ្សាយចេញពីពុទ្ធកោសមាគមភាសាខ្មែរសាររដ្ឋអเมริกาដែលមានខ្ញុំកណ្ណាជាអ្នកសម្របសម្រួលក៏យើងបានអញ្ជើញអ្នកស្មូតជាចំនួនច្រើនមកស្មូតបង្ហាញអំពីតម្រុងបើបត់របៀបនៃការសੌតឬស្មូតទាំងនោះហើយខ្ញុំកណ្ណាអាត្មាមិនមែនជាអ្នកស្មូតទេអញ្ចឹងក៏មិនបានធ្វើបត់បង្ហាញទេកណ្ណាហើយដើម្បីឲ្យបានកាន់តែច្បាស់ យើងមើលកម្មនាបកម្មព្រឹទ្ធទាំងអស់គ្នានេះកម្មនាបកម្មប្រយោជន៍3មាន4របាតែខ្ញុំកំណត់ដកស្រង់មកតែ2របាទេពីវគ្គទេហើយកម្មនាបនេះគឺតែនិពន្ធដល់ខ្ញុំកំណត់បន្តតែម្ដងកំណត់ធរដែលប្រពុតបានសំដែង5ជាហេតុផលច្បាប់កម្មិលិខិតក្លំសាឧត្តមធម្មនុញ្ញជីវិតសិក្សាប្រព្រឹត្តប្រយោជន៍ទាំង3 1ត Tathāthā megat meṇai 3នៃ គោលធម៌ប្រប័យល័យរសសក្សានអុអាកាសៈអ្នកណាធ្វើបានរសនៅផ្សេងផ្សានបានផលតាន់ផ្នែកនេះគឺជាកំណាមដកស្រង់ហើយការធ្វើបတ်បញ្ជាពីកំណាមប័តប៉ាស្យាវတ်សំបញ្ចប់